ครับเซ็นทีเลยพร้อมใจพี่กราวพองสำนักซักสบายเนจงสัปดาห์ชิมุ้ยกรมกําไพรเจ้าลูกตาปีนังโคเลอร์โปรดักชั่นสัปดาห์นี้กรมกําไพรเจ้าลูกตานังมีชดชะทําไมสําหรับปกไม้บอกโอนตุสนากําสารซักสบายเอาลูกปลาไอ้ปลาใหญ่ที่ตะโกจุดลูกปลาไอ้ตะไสไอ้เถื่อนไสปลาจืดมาเอามาไงเอ๊ะកាជើជួមពីតារាកិត្តិយសដែលពោពេញទៅដោយបុរសស័ព្ទកំ pl ឹកកំ pl ែងមិនចេះរីងស្ងួនដែលពួកគាត់នឹងមកជួបរួមសំដែងនឹងចែករំលែកបទពិសោធន៍ឲ្យក្រុមកំ pl ែងចៅលោកតាកវីមកលុយសួរនេះឃើញខាងនោះឃើញស្រីអ្នកកវីអាប្រុសគេនេះកវីបោះដៃមកណាហាហាគាត់ចូលតាមណាហើយនេះបន្ទន់តិចមកបន្ទន់ហោមកបន្ទន់ចឹងមកបន្ទន់មកទៀតមកជួយទុំមកឯតើមកទៀតទៅមកកើតអត់កើតទេកើតតារាគិតជួសប្តាហ៍នេះជុំជាមួយនីក្រឹបនិងអ្នកនាងអ៊ីននឹងមកបង្ហាញខ្លួនអង្រួនឆាកកំ pl ែងចូលតាបញ្ចេញកាយវិការក្រមិចក្រមើមនិងវោហារស័ព្ទកំ pl ុកកំ pl ែងពិធីកំ pl ែងចូលតាតាជួនទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលចាក់តាជួនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាជួនទូរទស្សន៍ប៉ុលេខ5តែ1គត់កម្មវិធីនេះនាំមកជូនដោយជាឧត្តមភាពដ៏ល្អឯងនិយមបរិសុទ្ធជីវិតស្រស់ថ្លាជ្រើសរើសហ្វូមនាងមុខព្រីមណូប៊ូដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នកព្រីមណូប៊ូតោះតែសាហាក់បាត់ដឹងយកភាពរីករាយទាំងអស់គ្នារីករាយជាមួយគ្នាគ្រប់ពេលសារ៉ាបបាត់គ្រុនក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនហ៊ីវីរ៉ាប់ជួយបន្ថយអាការៈផ្តាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយយូនីត្រៃខោទឹកនំកុមារលេខ1នៅកម្ពុជាបងប្អូនយើងមានបន្តយូនីត្រៃផងវិញពិសាផ្ទៃជាខមមិនដងមួយថ្ងៃមួយកន្ទុះខាមកពលពេញមួយថ្ងៃលើកអានឆាឡែនដល់វាក់ខ្មែរហើយអញ្ចាសិនតណែទឹកផ្លែឈើស្រស់ឆ្ងាញ់លើគេស្រស់ស្រាយបែបធម្មជាតិដូច្នេះខ្ញុំជ្រើសរើស XO55 តែប៉ុណ្ណោះ